này máu bóng ôn cho vô lại ní mà sao chỉ bóng ôn toàn miếng rụp hiệp có áo bóng ôn đặt lại ní tế bóng ôn rực lại ní nó rực lại nó nằm mấy chỗ tới vô rụp hiệp này bóng ôn trong vô mà đã show với ca liveตัวnày cho ở đây chôn dương có mong tình tam po này mùi môi tam color này mùi môi dương live và đá dương miên protocol dương miên tình kia miên ABA miên Vinhสำหรับว่าที่ชนdương vềเลยตามนั่งให้ประตูมาขังกราวนี้miên có áo một này mùi đại làที่ชนdương ban mờ chỉ làm xuống đây bóng ônต่อขึ้นเนี่ยบาทงานได้โซมาใจมันเลยในการวิธีมวยบาการวิธีมวยนี้การวิธีมวยนั้นคือการวิธีสำหรับการไลน์ลุยวันตามออนไลน์ลุยเขาเอาลุยผลิตภัณฑ์เซ็งไลน์แบบนั้นยังด่าเรียนจีไปลุยยังด่าผลิตภัณฑ์โชว์เป็นหมกการบรรลัยผลเยอะตัวแต่มาดองตามผลิตภัณฑ์เรียนมวยนี่มวยแต่เราจะตัวตุสนากับอายุอยู่มือขย้อมโจการวิธีมวยนะการวิธีมวยนั้นบางคนอาจโจแต่ดาวน์โหลดใน Play Store กับบ้านน้อง Google กับบ้านนั้นนะเดี๋ยวจะเสียเปลี่ยนนังมาพิเศษบางคนอ่านทำให้เสียตามนังมันนะอยู่กรรมทีนึงมาแล้วต่อชูต่อนี้บ้าต่อไปยังโจจะเจนแบบรงแบบนี้เจนแบบนั้นบางคนโอเวียมาทางในม้าบางคนจะโยกอะไรนี้บางส่วนบางคนตอนมีรูปเพียบก็เอาบางคนดักอะไรนี้เต้เรื่องอะไรนี้นะเรื่องอะไรนั่งดับใบโจtớiโยรูปเพียบในบางคนจังโยมาดักโชว์ไปการไลฟ์ตัวไหนโจอะไรนึงม้าเรื่องมารูปเพียบน่าเด็ดบางคนมาบันโยมาดักม้าเมียนหลีไปเวลอยเมียนไอ้ยังไงบ้าดาซากช่างบันโยมาดักอะไรนึงไอ้ช่างคนจุดม้านี่อะไรนี่คือชื่ออะไรมาดับยังเวลอยยังปรุยมีไอ้ตัวทำไมยังจังบันม้าดับพนังม้าแต่ม้ายังโอมาการแสดงเตี้ยยังจะโยกเอาเตี้ยม้ายังจะโยกเอาเดี๋ยวยังดักโชว์ทำไมអតិថិជនយើងក៏មកតិចតាពណ៌នីមួយៗតាម color នីមួយៗបងប្អូនយើងចូលចិត្តពណ៌ណាយើងដាក់ពណ៌នឹងចូលឲ្យបងប្អូនយើងមើលអញ្ចឹងណាបន្ទាប់មកយើងដាក់អីទៀតឧទាហរណ៍ថាយើងដាក់មានការតំណែងតាមលេខទូរស័ព្ទយើងអីចឹងទៅបានហើយបើអញ្ចឹងយើងដាក់អញ្ចឹងហើយពេលយើង live ទៅថា live ទៅវាចេញមុខយើងកន្លែងហ្នឹងឯងដោយសារខ្ញុំអត់បានបង្ហាញមុខទេផលិតផលនីមួយៗយើងអាចដូរបានយើងគាត់យើងដូរថាយើងចង់ដូរអាវណាយើងគាត់ចុចយកពណ៌ចុចអាវមួយហ្នឹងហើយយើងអាចដូរពណ៌អាវចេញហើយដាក់ផលិតផលផ្សេងចូលមកពេលដែលយើង live តគឺផលិតផលហ្នឹងវានៅកាមេរ៉ាយើងហ្នឹងហើយលេខវេលុយលេខអីគឺនៅលើជួរកូដអីគឺនៅលើហ្នឹងអញ្ចឹងហើយឬក៏យើងចង់ដាក់អក្សររត់ទៀតគឺយើងអាចដាក់បានអក្សររត់នេះអាចដាក់បានយើងអាចដាក់អញ្ចឹងទៅតាមអារម្មណ៍បងប្អូនទៅបងប្អូនចង់ដាក់សេអត្ថាធិប្បាយកន្លែងចង់និយាយពីអីបងប្អូនទៅសេពីនឹងកន្លែងហ្នឹងទៅហើយបងប្អូន live នឹង live ទៅបងប្អូន live ខាងហ្នឹងដោយសារតែខ្ញុំអត់បានបញ្ចេញមកសារខ្ញុំដាក់ហ្នឹងហើយយើង live បដាយើងមានផលយើងមានគាមាន ABA មាន Wing សម្រាប់អតិថិជនយើងវេលុយតាមហ្នឹងហើយបន្ទាប់មកខាងក្រោមនេះមានខោអាវម៉ូដមួយដែលឲ្យអតិថិជនយើងបានមើលអាវហ្នឹងយើងត្រូវដូររហូតបានណាយើងចូលទៅដូរម៉ូដខោអាវហ្នឹងរហូតឲ្យឈរនៅក្នុងកញ្ចក់ទូរស័ព្ទយើងហើយបន្ទាប់មកយើងក៏បន្ទាប់មកយើងចូលកន្លែងសារថៃចូលកន្លែងហ្នឹងមកចូលកន្លែង live ចូលកន្លែងបន្ទាប់មកបងប្អូនត្រូវតែ connect ជាមួយនឹង Facebook ចូលកន្លែងហ្នឹងបងប្អូនត្រូវ connect ជាមួយ Facebook ឲ្យហើយបងប្អូនមាន YouTube បងប្អូន connect ចូល YouTube ផងចូលកន្លែងហ្នឹងមកវាមានឲ្យយើងជ្រើសឲ្យមាន Facebook មាន YouTube មានអីផ្សេងអញ្ចឹងទៅបាទដោយសារតែខ្ញុំបាន connect ជាមួយ Facebook ខ្ញុំមកខ្ញុំបើក Facebook ខ្ញុំតែម្ដងមកតើមកបើសិនជាបងប្អូនមាន page បងប្អូនចូលកន្លែងនេះបងប្អូនរើសយក page មួយមក page បងប្អូន live ចូលក្នុង page ឬក៏ live ចូលនៅក្នុង profile របស់យើងហ្នឹងហើយបងប្អូនរើសយក page មួយមក page បងប្អូនមានមួយណាឧទាហរណ៍ខ្ញុំ live ចូល page ហ្នឹងគេយក page ខ្ញុំអញ្ចឹងមកបាទបន្ទាប់មកយើងក៏ចុចថយមកហើយយើងចុច save កន្លែងនេះ save ปั๊បវារត់មក page ហ្នឹងបាទបន្ទាប់មកយើងក៏ចូល go live នេះមកចូល go live ចឹងវានឹង live ទៅដោយសារតែខ្ញុំពេលនេះកំពុងតែ record វីដេអូផងចឹងហើយវាអត់ទៅនេះអញ្ចឹងវាទៅចឹងពេលនេះយើងកំពុងតែ live នេះយើងកំពុងតែ live តលហើយយើង color យើងអាចសេរីបានយើងអាចកាត់ background បានទៀតកម្មវិធីនេះ color មែនតើហ្នឹងហើយយើងក៏នៅមុខកាមេរ៉ាមកហើយផលិតផលយើងក៏ឃើញនៅក្នុងការ live ផ្ទាល់យើងតែម្ដងហ្នឹងហើយសម្រាប់បងគាត់ live លក់កៅអៅគាត់ live លក់ផលិតផលផ្សេងគាត់ចង់ឲ្យដាក់មាន ABA មាន QR code មានធនាគារផ្សេងចឹងទៅហើយមានម៉ូដកៅអៅផ្សេងដាក់តាមចឹងទៅហ្នឹងហើយរបៀបងាយតែប៉ុណ្្នឹងទេបងប្អូនប្រើកម្មវិធីហ្នឹងសម្រាប់ការ live ផ្ទាល់លក់អីវ៉ាន់ផ្សាយ live លក់អីវ៉ាន់តាម online ឲ្យអតិថិជនយើងហើយកៅអៅជាយើងអាចដូរបានយើងលើកៅអៅមួយមកអតិថិជនយើងមើលតែបាទអរគុណវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេរៀងវែងបន្តិចហើយបាទអរគុណបាយបាយសូមគោរពលា